បងប្អូនស្ដាប់គ្រូយើងត្រូវចូលមើលតឡាការហើយបងប្អូនហាមនិយាយខ្លាំងណាយល់ទេយល់ហើយយើងមានសម្បត្តិពីស្ថានទូតជាទូទៅតឡាការត្រូវតែអនុញ្ញាតកុំបារម្ភអីខ្ញុំនឹងចាត់ការឲ្យឯណាសម្បត្តិស្ថានទូតវីវហើយរយមុននេះខ្ញុំស្លាប់ហើយនៅអាចទាន់ម៉ោង 9 កន្លះបើកសវនាការស្នើសុំធានាកន្លះម៉ោងរួចរាល់ខ្ញុំនឹងឆាប់ចូលមកហេតុអីខ្ញុំត្រូវទៅឯងជាអ្នកផ្លេចលោកគ្រូគឺមិនជឿនឹងទេឲ្យឆាប់ឡើងទៅត្រៀមរួចហើយមែនទេគេភ្លេចសម្បត្តិស្ថានទូតកូនម៉ៃតុលាការជាទីគោរពកូនក្តីខ្ញុំត្រូវមកខាងទៀតដកហូតទ្រព្យសម្បត្តិជាង 2000 លានឱកាសចោលលុយហើយគេចខ្លួនស្មើនឹង0ព្រោះតែហេតុផលនេះសូមឲ្យតុលាការជាទីគោរពលុបការហាមកូនក្តីខ្ញុំចេញក្រៅប្រទេសអនុញ្ញាតឲ្យគេចន្លោះថ្ងៃទី 6 ខែ 10 ដល់ថ្ងៃទី 5 ខែ 12 ទៅមើលការងារនៅសាអូឌីអារ៉ាប៊ីលោកនិយាយយូរហើយមានឯកសារអះអាងដែរទេតុលាការជាទីគោរពនេះជាសម្បត្តិរបស់ស្ថានទូតសាអូឌីអារ៉ាប៊ីប្រចាំហុងកុងចេញឲ្យកូនក្តីខ្ញុំបញ្ជាក់ថាវីសាទេសចរធ្វើចំនួនបានទទួលការអនុញ្ញាតហើយអញ្ជើញចូល Kelvin នេះជាការបោកសរុបរបស់ថ្ងៃនេះនឹងថ្លៃចំណាយដែលលោកឲ្យខ្ញុំធ្វើរបស់រយគឺបានផ្ញើឲ្យខ្ញុំ2ម៉ោងមុនហើយមិនមែនយកមកឲ្យក្រោយទើបល្អបំផុតនោះទេការិយាល័យត្រូវការជំនួយការតែម្នាក់គត់រៀនការងាររួចហើយបើចង់នៅតគឺត្រូវប្រជែងជាមួយរយរឿងក្តីដណ្ដើមកម្មសិទ្ធិម្សិលមិញថ្ងៃស្អែកនេះខ្ញុំមិនជួយបានស្រីតូចរបស់ខ្ញុំមានកំតិចនំប៉័ងនៅជាប់មុខអរគុណសូមទៅធ្វើការវិញហើយអ្នកស្រីជិនមិនចាំបាច់ភ័យទេសួរអ្វីក៏តបមិនបានសួរក៏មិនចាំបាច់តបតុលាការជឿអ្វីដែលខ្ញុំនិយាយទេធ្វើតាមអัยការវ៉ាន់និយាយទៅបានហើយមិនច្បាស់ក៏ប្រាប់ថាមិនច្បាស់ចាំមិនបានក៏ប្រាប់ថាចាំមិនបានមិនបាននិយាយច្រើននាំទៅផ្្លាត់មន់ខ្ញុំសូមឲ្យតុលាការឲ្យឱកាសខ្ញុំនិយាយបានទេឲ្យអ្នកស្រីផ្ដល់ចម្លើយឲ្យគឺឲ្យឱកាសអ្នកស្រីបាននិយាយហើយបើខ្ញុំសារភាពថាធ្វើបាបគេក៏មិនបាច់ជាប់គុកមែនទេហើយបានជាគេផ្លាប់ដូរខ្លាំងបែបនេះជួយមិនបានទេត្រៀមខ្លួនឡើងតុលាការឲ្យចម្លើយហើយលោកប្រាប់ឲ្យគឺស្លៀកពាក់បែបហ្នឹងឯងខ្ញុំប្រាប់ឲ្យស្លៀកឈុតពណ៌លឿងនរណាទៅដឹងថាគឺស្លៀកមកដូចជាផ្លែលេម៉ុនទៅតាមព្រីធានីមកសំដៅផងលោកគ្រូឆាប់សិនលោកគ្រូអ្នកស្រីជិនឯណាធ្វើការនៅផ្ទះអ្នកស្រីជូហើយឬនៅធ្វើតាំងពីដូរទៅនៅណានវ៉ានដល់ពេលនេះយូរប៉ុណ្ណាដែរ3ឆ្នាំហើយ3ឆ្នាំមែនទេក្នុងពេល3ឆ្នាំនេះឯណាធ្វើការយ៉ាងម៉េចដែរខ្ញុំបង្រៀនគេដោយភាពអត់ធ្មត់
សាររៀបរាប់ពីទំនាក់ទំនងទៅ មានអ្នកប្រាប់ថាគេមិនដូចស្រីបំរើតែដូចប្អូនស្រីខ្ញុំ ចាំមកទៀតថ្ងៃទី11ខែ3ឆ្នាំ2013មានអីកើតឡើង យប់នោះស្វាមីខ្ញុំមិននៅហុងកុងលោកយប់ឡើងមានអារម្មណ៍ថាមានអ្នករុះរើអីវ៉ាន់ក្នុងបន្ទប់ខ្ញុំឃើញប្រអប់គ្រឿងអលង្ការបើកចោលទើបខ្ញុំសួរគេថាតើមកធ្វើអី គឺធ្វើអ្វីក្នុងបន្ទប់អ្នកស្រី លួចរបស់ អ្នកស្រីប្រាប់ថាគេឧស្សាហ៍អ៊ុតអាវអ្នកស្រីឆេះដឹងថាគេលួចរបស់ហើយនៅឲ្យគេនៅបន្តទៀតទេ ព្រោះគេអង្វរខ្ញុំទើបខ្ញុំចិត្តទន់ ស្រង អ្នកស្រីជាមួយអេណាក្រៅពីនិយាយរឿងការងារផ្ទះហើយមាននិយាយរឿងអ្វីទៀតដែរទៀត និយាយរឿងស្វាមី ដូចជារឿងអ្វីខ្លះទៅ តឡាការជាទីគោរពនេះគឺជារឿងចុងចត់ហើយនឹងស្វាមីមិនពាក់ព័ន្ធជាមួយនឹងក្តីទេ លោកមេធាវីសំណួរដែលលោកសួរមានហេតុផលដែរទេ តឡាការជាទីគោរពខាងដើមចោតចង់ដឹងពីទំនាក់ទំនងចុងចោតជាមួយនឹងជនរងគ្រោះហើយទំនាក់ទំនងនេះអាចប្រាប់ពីទង្វើរបស់ចុងចោតដែលធ្វើទៅលើជនរងគ្រោះ លោកមេធាវីតុលាការថាលោកដូរសំណួរថ្មីទៅល្អជាង តុលាការជាទីគោរពអ្នកស្រីជីនអ្នកស្រីប្រាប់ថាក្រៅពីនិយាយរឿងការងារផ្ទះជាមួយនឹងអេណាហើយក៏និយាយរឿងស្វាមីទំនាក់ទំនងពួកអ្នកស្រីទើបមិនដូចជាចវាយហើយនឹងកូនឈ្នួលធម្មតានោះទេអ្នកស្រីយល់ស្របដែរទេ ខ្ញុំយល់ស្រងស្វាមីខ្ញុំធ្វើជាមួយខ្ញុំយ៉ាងម៉េចស្រីបំរើឃើញទាំងអស់ពេលខ្ញុំអារម្មណ៍មិនល្អខ្ញុំក៏ថាឲ្យគេពេលខ្លះក៏ ពេលដែលអារម្មណ៍មិនល្អអ្នកស្រីក៏និយាយប្រាប់អេណាពេលខ្លះក៏ប្រើសម្ដីធ្ងន់ប្រើដៃជើងដើម្បីរំសាយអ្នកស្រីយល់ស្របដែរទេ ខ្ញុំយល់ស្រង ហើយមានពេលខ្លះអ្នកស្រីក៏ជ្រុលដៃធ្វើបាបគេអ្នកស្រីយល់ស្របដែរទេ ខ្ញុំគ្មានចេតនាទេខ្ញុំមិនចង់ធ្វើនោះទេ អ្នកស្រីធ្វើបាបគេដោយចេតនាយ៉ាងម៉េច ពេលគេស្លន់នោះខ្ញុំធ្វើឲ្យទឹកសម្លរលាកគេហើយក៏ធ្លាប់គេអត់ខោអាវខ្ញុំចេះខ្ញុំក៏យកឆ្នាំងអ៊ុតមុខគេតែពេលធ្វើរួចហើយខ្ញុំក៏ស្ដាយក្រោយហើយខ្ញុំនាំគេទៅរកពេទ្យហើយក៏ឡើងប្រាក់ខែគេ អ្នកស្រីជីនបើខ្ញុំនិយាយបែបនេះអ្នកស្រីយល់ស្របដែរទេការដែលស្វាមីអ្នកស្រីមកនៅហុងកុងធ្វើឲ្យអ្នកស្រីមិនពេញចិត្តអ្នកស្រីក៏រំសាយអារម្មណ៍ដាក់ជនរងគ្រោះហើយអ្នកស្រីក៏ប្រើដៃប្រើជើងជាមួយនឹងគេដើម្បីរំសាយអារម្មណ៍អ្នកស្រីដល់កើតការធ្វើបាបយ៉ាងធ្ងន់ធ្ងរអ្នកស្រីយល់ស្របដែរទេ ចាំជួបគ្នា បាយបាយ បាយបាយ លោកគ្រូខ្ញុំនៅទីនេះ នាងមកពីណា ខ្ញុំតាមលោកគ្រូរហូត ណែយ៉ាវជួយហួរទោះនាងខ្ពស់មិនបាន 1.60 ម៉ែត្រ តែកុំធ្វើខ្លួនដូចកូនក្មេងលេខបន្ពួនរដងពេកណា ខ្ញុំឃើញលោកគ្រូហើយតែលោកគ្រូជាមួយមេធាវីយ៉ាងដើរលឿនពេក មកពីនាងយឺតយ៉ាវយ៉ាងនេះមិនទាន់ស៊ូក្តីផងក៏ចាញ់ទៅហើយ អូខ្ញុំជួយកាន់ ខ្ញុំមិនចង់ឲ្យនាងឡើងសាច់ដុំករណីថ្ងៃនេះនាងបានស្អីខ្លះ មុននេះខ្ញុំស្មានថាលោកគ្រូអាណិតអ្នកស្រីជីនទៅហើយ ជាការបញ្ឆោតឲ្យគេនិយាយ បែបនេះគេហៅថាញញឹមលាក់អាវុនវ៉ាវលោកគ្រូពូកែមែន
ការិយាល័យមេធាវីហ្វាន់ជាអ៊ីមេធាវីជីនទៅសវនកម្មហើយអូខេបាយបាយ មេធាវីហ្វាន់ មេធាវីហ្វាន់របស់លោក អរគុណបាញ់ជឹកខ្ញុំតើឲ្យគឺសារភាពកំហុសឬមួយក៏ឲ្យតឡាការកាត់ទោសប្រាប់បានទេ បើសិនជាខ្ញុំវិញនោះខ្ញុំក៏ធ្វើដូចជាលោកគ្រូដែរ ហេតុអីមើលដូចថ្ងៃនេះចុះសមាម្ដងថាកូនក្តីជើងមិនទាន់បានឯផងត្រូវដាមចោតដេញឡើងតច្រកព្រីថានេះយល់យ៉ាងម៉េចដែរ លោកគ្រូប្រាប់ថារឿងក្តីព្រមមិនទាន់តែងប្រែប្រួលខ្ញុំគិតថាលោកនិយាយត្រូវដោយកូនក្តីនៅសុកសុងក៏ព្រមសារភាពសុំសម្រាប់ទោសតែខ្ញុំមិនគិតអញ្ចឹងទេ បន្តទៀត លោកគ្រូប្រាប់ថាត្រូវរកផ្លូវចេញក្នុងច្រកទាល់មិនអញ្ចឹងកូនក្តីគេមកជួលយើងធ្វើអីដូច្នេះត្រូវតែស៊ូបន្តទៀត ថ្ងៃនេះខ្ញុំបានធ្វើអ្វីខុសខ្លះ អត់មានទេលោកប្រាប់ឲ្យគេដោះគ្រឿងអលង្ការចេញសុំខ្ចីកៅអៅព្រីថានីឲ្យគេស្លៀកមិនបានបន្ទុអាណិតក៏បានបន្ទុស្លូតបូត តែខ្ញុំនឹងថាអ្នកស្រីជីនអារម្មណ៍ប្រែប្រួលនៅព្រមឲ្យឡើងសវនាការទៀត ជាការជួយគេច្រើនជាង យ៉ាងម៉េចវិញ ជៀសមិនផុតពីបទធ្វើបាបរាងកាយតែយ៉ាងហោចណាស់តុលាការឃើញថាគាត់ដឹងខុសពេលសុំការអាណិតក៏ប្រាប់ថាជីវិតគូធ្វើឲ្យសតិវង្វេងម្យ៉ាងអ្នកបម្រើក៏មិនបានត្រូវទាំងស្រុងដែរ ថ្ងៃស្អែកសូមពីសម្រាប់ទូម្នាក់3ទំព័រហើយទៅរកមេធាវីលីនផងឲ្យកូនក្តីសុំលិខិតបញ្ជាក់ពីពេទ្យ បាទ អាឡូហូលី ចាអ្នកគ្រូ ខ្ញុំភ្លេចរបស់ជួយទៅយកនៅ office ហើយទៅសាលាដំបង ចាបាយទៅយកអ្វីដែរ នៅតខ្ញុំមានស្រោមកដាស់ពណ៌លឿងមួយទៀត អូស្រោមកដាស់លឿងចាំខ្ញុំទៅយកជូនក ូនប្រុសរបស់លោកដូចគ្នាអន្តាកុំថាឲ្យខ្ញុំបែបនេះណាអេហ៊ុយចុចបិទទេ មិនទៅតាំងខ្លួននៅបន្ទប់សិនទេអីបានតឡាការឃើញអ្នកស្រីសភាពអញ្ចឹងតែគិតធ្វើយ៉ាងម៉េចទៅ ខ្ញុំថាលោកធ្វើជ្រុលពេកហើយក្រែងថាគ្មានអីហ៎ អេអត់ត្រោះមួយនាទីមិនបានទេអី មេធាវីយ៉ាតុលាការជាទីគោរពថ្ងៃនេះបញ្ញាប់ពេកឲ្យទីដឹងតែងខ្លួនមកខុសឲ្យពេល10នាទីទៅដូរខោអាវទៅ តឡាការជាទីគោរពកូនក្តីនាងខ្ញុំមានចេតនាចង់នាំកូនប្រុសទៅលេងលោកយាយនៅកាណាដានៅខែ12ដោយសារលោកយាយឈឺសល់ពេលមិនច្រើនលោកយាយចង់ឃើញមុខចៅមុននឹងខូច លោកយាយឈឺកាត់ជំងឺអី នេះជាលិខិតបញ្ជាក់ពេទ្យមហារាជ ស្ដាប់តែគួរឲ្យជឿជាក់តឡាការមិនតាមសម្រាប់ថាឲ្យកូនទៅជាមួយឬក៏អត់ផ្ដាច់បារីទៅ ខ្ញុំនឹងផ្ដាច់វា
អ្នកគ្រូប្រាប់ឲ្យគេផ្ដាច់បារីធ្វើអី ចង់នាំកូនទៅស្រុកក្រៅចង់ដណ្ដើមសិទ្ធិចិញ្ចឹមកូនតែមិនព្រមផ្ដាច់បារីកូនគេកាត់ហឺត កុំឲ្យគេចាប់ចំណុចខ្សោយបានមែនទេ កូនគាត់ថាមិនសំខាន់ណាដណ្ដើមសិទ្ធិចិញ្ចឹមត្រូវប្រយ័ត្នគ្រប់យ៉ាង ការិយាល័យមេធាវីយាយឈិនសញ្ញាទទួល ឲ្យមកអរគុណ ពេលណាទើបក្រុមហ៊ុនមានឯកសណ្ឋានឲ្យពុយជើងពាក់ រឿងក្តីធ្វើបាបរាងកាយលោកជូធានារ៉ាប់រងថាម៉េចខ្លះ អូចាស់ចាំខ្ញុំមើលជូន មានអ្នកណាប៉ះពាល់របស់ហុងស៊ុយក្នុងបន្ទប់ធ្វើការខ្ញុំ អ្នកណាថ្លាមធំម្លេះហ៊ានប៉ះប៉ះរបស់ហុងស៊ុយលោក ប្រាប់ឲ្យថាកង្ហាលនេះបើករហូតហាមបិទវា អញ្ចឹងតាបានព្រឹកមិញសយយ៉ាងនេះ ហើយព្រឹកមិនករណីស្អីដែរ គឺករណីប្លន់រំលោភនឹងណាវ៉ាវពេលមើលឲ្យល្អក្នុងបន្ទប់លោកមានរបស់ចម្លែកច្រើនមែនតែនហើយ ណែផ្កាយទាំង7ស្រីហាមប៉ះ អូខេ ព្រោះរឿងព្រឹកមិញហី ណែមុននេះភ្លេចប្រាប់ពលថារងសម្ពាធបានលាឈប់បាត់ទៅហើយ ហើយគ្រាន់តែចង់បានលេខាមិនក៏ពិបាកម្លេះ ក្រុមហ៊ុនផ្សេងវាល្អជាងមាននេះមាននោះគ្រប់តែទាំងអស់ហ្នឹងខ្ញុំចង់និយាយរឿងប្រាក់ខែក្មេងៗជាមួយនាងដែរ ហេតុអីទៅពួកគេទាមទារឡើងប្រាក់ខែ ដែលយ៉ាប់នោះគឺមិនបានប្រាប់ទុកលិខិតលាឈប់ហើយក៏ទៅបាត់ហើយ ហេម៉ានេះ អូ កាន់ឲ្យផងកុំងើយពេក អានជីអានជីជួយថតរូបអញតិចទៅ អូបានតើមកត្រង់ព្រៀបចាប់ផ្ដើមហើយ អេឈប់សិនអាហួរថតរូបជាមួយគ្នា ប្រុងព្រៀបមួយ អេឈប់ជីសែលមកថតរូបសិនមកថតជាមួយគ្នា យកហើយណា យេ លេខ3នាំសំណាង ចាំមើលចាស់ ឡើង អញឈួតទេអី មែនហើយឈួតដល់យកវលីខុស មកប្រហែលនៅការិយាល័យណា ករណីធ្វើបាបស្រីបំរើនោះអី ម្នាក់ដែលលើកើហ្នឹងហី ការិយាល័យមេធាវីហ្វាន់ជីអ៊ី ថតរូបជាមួយគ្នាទៅតោះទៅព្រមគ្នាទៅតោះមានម៉ូតអរើសទេមិនចង់បានដូចគ្នា ហើយចង់បានម៉ូតកណាត់សូត្រតែមិនទាន់ហ៊ានពាក់ តាមពិនតឹងរាំងដល់ហើយណា
តោះតែប្រតិចាមេធាវីទើបមានសិទ្ធិពាក់អាវឃ្លុំក្រណាត់សន មិនមែនទេព្រឹទ្ធាចារ្យមេធាវីដែលប៉ាខ្ញុំស្គាល់ពាក់ដល់អាវឃ្លុំរហែកអស់ រហែកហើយពាក់យ៉ាងម៉េច ចាស់រហែករត់តែជាព្រឹទ្ធាចារ្យរាល់លើកពេលទៅជួបតុលាការត្រូវឈរបោះឡើងយូរទម្រាំបាននិយាយ ហេតុអីទៅ អាវឃ្លុំចាស់ពេកនឹងណានាងក៏ដឹងដែរថាកណាត់សូត្រពេលដែលផុយទៅគឺហុយសំពង អាក្រក់ស្ដាប់ដល់ហើយ ណែការវាស់ខ្លួនកាត់អាវដើម្បីចង់ដឹងសាយ S M ឬ L មានអីមែនដែរទេមិនបានជំនុំគ្នាសើចយ៉ាង អេ នេះ អ្នកនាងហួរសាយ SM ឬ L អានជិះមិនដឹងបានខ្ញុំនាំគេមកកាត់អាវខ្ញុំកាត់អាវនៅអង់គ្លេសតាំងពីឆ្នាំមុន ហេអាវឃ្លុំនៅការិយាល័យមេធាវីខ្ញុំមិនលើសដល់ម្លឹងទេ លើស្អីទៅ នេះហើយនេះដូចថងអញ្ចឹង មែនហើយដឹងទេថាគេទុកធ្វើអី ចង់សារលបងខ្ញុំអី ខ្ញុំប្រាប់ឲ្យដឹងចុះមេធាវីធំហាមទទួលភ្ញៀវផ្ទាល់ត្រូវឲ្យគ្រូច្បាប់ជាអ្នកណែនាំហើយគ្រូច្បាប់នឹងបង់លុយឲ្យ អូដឹងហើយតាមពិតទុកដាក់លុយសោះ មែនហើយតែមិនដឹងថាពិតឬអត់ទេ នេះខ្លាចជារឿងព្រេងតាហើយណា និយាយការពិតវិកបែបនេះមានមកទឹកដែរទេត្រូវហើយសិនចិនប្រហែលជាមានលក់ ហាហ៊ានពាក់របស់គេហ៎របស់មកទឹកអាចខ្លាញ់តែត្រូវធ្វើពីរោមសេះ អ្នករៀនការងារមានបញ្ចុះតម្លៃ ចុះហើយនៅសល់ឡើង 7000 នាងចេញឲ្យខ្ញុំហ៎ ហើយត្រឹមតែ 7000 ខ្ញុំចោលអស់ច្រើនហើយ ណែចោលនៅឯណាទៅតែប្រាប់ខ្ញុំផងមើលចាំខ្ញុំទៅរើស ឆាប់ចុះទៅខ្ញុំចុះឡានសិន បាទ អូខេបន្តិចទៀតជួបគ្នា ប្រយ័ត្នផងចុះខាងស្ដាំ បោសាទរអាយចកាហួរ សួស្ដីខានជួបគ្នាយូរហើយអាយកាស្អីទៅចូលនិវត្តយូរហើយ ស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ទេ អរគុណណាស់លោកពូ អាយកាហូអបអសាទរ បន្តិចទៀតជួបគ្នា បន្តិចទៀតជួបគ្នា ជានិញពេញកំមុំហើយណាអបអសាទរផង លោកពូដេវីន សួស្ដី សប្បាយចិត្តហើយតែត្រូវសុំរឿងក្តីឲ្យគេដោះស្រាយឲ្យច្រើនបន្តិច អាយកាហូប្រាប់មកហើយធានាថាបានខេសច្រើនមិនខានខ្លាចតែគ្មានពេលទទួល ខ្ញុំនឹងសួរលោកពូ ព្រីថានី សួស្ដី មកហើយ អបសាទរ អរគុណហើយ សួស្ដីលោកពូសួស្ដីអ្នកមីង ពេលណាទើបដល់វេននាងហូលី នៅយូរទៀតធ្វើគ្រូច្បាប់ត្រូវរៀន2ឆ្នាំខ្ញុំនៅសល់1ឆ្នាំទៀត ជឿនាងចិត្តក្តៅពេកចេញមកតាំងចំហនាងចង់ធ្វើការងារដោយខ្លួនឯងវិញណា លោកប៉ាចង់ឲ្យកូនធ្វើមេធាវីទើបកូនខំ មិន រៀ រៀន ន ច្បាប់តើចង់ធ្វើអីវិញ ណែបងធំជឿនឹងរៀនចប់ហើយ អូខេ លោកពូព្រីថានីគេឧស្សាហ៍ណាស់ពួកយើងជាមិត្តនឹងគ្នាតាំងពីមធ្យមខ្ញុំដឹងច្បាស់ ត្រូវចូលទៅហើយ តោះឃើញជួនចិញ្ចាំក៏ដឹងថាมันបានអានទិន្នន័យមកដែរចូលចិត្តធ្វើបែបនេះតើតែរៀបរាប់សិនទើបដឹងថារឿងក្តីអ្វីមែនទេ ខ្ញុំប្រាប់ច្រើនដងហើយណាដានខេនឯងពូកែតែរអ៊ូស៊ូក្តីឲ្យតែចង់ចោតមិនព្រមទទួលខេសចង់ចោតខ្លះដូច្នេះហើយទើបបានជើងត្រូវគ្នាញឹកញាប់ ខ្ញុំទទួលខេសចុងចោតហើយមិនយូរទេនឹងត្រូវប៉ះគ្នាប៉ុន្តែខ្ញុំចូលចិត្តទទួលខេសដើមចោតលុយតិចមិនថាទេតែដែលសំខាន់នោះមុខមាត់វិជ្ជមានឯងក៏ដឹងខ្ញុំមិនចូលចិត្តអវិជ្ជមានទេ ខ្ញុំស្ដាប់ខុសទេដឹងឯងនឹងឯងមុខមាត់វិជ្ជមាន ACMP 1280គ្រា2014 Mr. Lincoln Chai ឈីអានជីតឡាការជាទីគោរពឈីអានជីជាគុណសិស្សដែលស្ដាប់បង្កប់ខ្ញុំបំផុតក្នុងចំណោមគុណសិស្សខ្ញុំដែលធ្លាប់មានខ្ញុំប្រាប់ឲ្យគេទៅស្ដាំគេមិនហ៊ានទៅឆ្វេងទេដូចជាគំរូព្រឹកមិញគេអង្គុយជាប់អ្នកបើកខ្ញុំប្រាប់ឲ្យអ្នកផ្សេងជាប់ពីឡានខាងស្ដាំដល់ថ្នាក់ចង់រំលងខ្ញុំហើយបើកទ្វារខាងខ្ញុំរួចហើយក៏ចោះទៅ
ប្លែក ប្លែកមែន គេបដិញ្ញាចង់ធ្វើជាមេធាវីតាំងពីអាយុ14ឆ្នាំមូលហេតុគេចង់ជួយមនុស្សលើគេប្រាប់ថាការរៀនថ្នាក់ទី8គឺជួបព្រមមិត្តសមចម្លងលំហាត់ដោយជោគលុយ$20គឺចង់ជោគលុយជោគទៅទិញប្រហិតត្រីហូបតែពេលទៅដល់មុខហាងឃើញសៀវភៅដែលគេបោះចោលដាក់នៅលើគំនរហើយគេក៏បានរើជោគសៀវភៅដែលមានអក្សរច្រើនដែលមិនសូវមានរូបហើយក៏ត្រឡប់ទៅផ្ទះអានពេលដែលអានរួចហើយក៏សម្រេចចិត្តចង់ធ្វើជាមេធាវី សៀវភៅអ្វីទៅ Who Killed a Mockingbird តឡាការជាទីគោរព អូផលិតជាកុនហើយ Gregory Peck ជាមេធាវីតែមិនមែនបានន័យថាឲ្យមិត្តចម្លងលំហាត់ជារឿងដែលត្រឹមត្រូវ Mr. Lincoln Chai លោកត្រូវបានទទួលស្គាល់ឲ្យធ្វើជាមេធាវីហើយអញ្ជើញទៅអង្គុយកៅអីមេធាវី ហូជានឹងគេចូលរៀនច្បាប់តាមកម្លាំងជំរុញពីឪពុកក្នុងនាមជាកូនស្រីឯកការគេបានតឹងរឹងចំពោះខ្លួនឯងគេខំប្រឹងឧស្សាហ៍ការចងចាំល្អគ្រប់រឿងក្តីតឡាការបានសម្រេចបែបណាគឺគេចងចាំទាំងអស់គេប្រាប់ថាព្រោះតែរឿងរ៉ាវគឺពាក់ព័ន្ធទៅនឹងសវនាការពីប៉ារបស់គេតាំងពីតូចដូច្នេះទើបបានជាគេចាំសឹងតែគ្រប់ករណី ការរៀននៅសាកលវិទ្យាល័យជន់ជាជើងឯកការវិភាគក្តីគេចូលចិត្តធ្វើអ្វីច្រើនយ៉ាងតែមួយរយៈក្រោយរឿងដែលគេចូលចិត្តបំផុតនោះគឺវិភាគថាហេតុអ្វីហុងកុងមានមេធាវីតិចតុលាការជាទីគោរពគ្រប់យ៉ាងចុះសម្រុងយ៉ាងល្អតុលាការនិងមេធាវីក៏មិនបានការជំទាស់អ្វីទាំងអស់នៅក្នុងរឿងនេះហើយនៅពេលនេះខ្ញុំចង់សូមការអនុញ្ញាតឲ្យលោកចនឆាតបានអង្គុយលើកៅអីមេធាវី ថ្ងៃនេះក្នុងសវនកម្មមានបរិយាកាសខុសប្លែកពីមុនមុខត្រង់អ្នកទោសពោពេញដោយមនុស្សព្រោះថាថ្ងៃនេះមាន5នាក់បានក្លាយជាមេធាវីទោះនៅច្រើនខែទៀតទើបគ្រប់កំណត់ពេលហាត់ការងារតែក្រោយពីថ្ងៃនោះគ្រប់គ្នាអាចធ្វើការក្នុងក្របខ័ណ្ឌអនុញ្ញាតធ្វើជាកម្លាំងដ៏សំខាន់ច្បាប់គឺជាតម្លៃរបស់ហុងកុងច្បាប់ហុងកុងត្រូវការឲ្យអ្នកហុងកុងជួយគ្នាការពារពេលក្លាយជាមេធាវីហើយនេះជាទូនាទីពួកលោកមានអ្នកធ្លាប់ប្រាប់ថាមានតែមេធាវីនិងវិចិត្រករដែលអាចធ្វើឲ្យពណ៌សក្លាយទៅជាពណ៌ខ្មៅត្រឹមគំនូរមួយផ្ទាំងវាមិនមែនជាបញ្ហាតែបើវាជារឿងក្តីសខ្មៅត្រឡប់ត្រលិនគ្នាវាជារឿងធ្ងន់ធ្ងរណាស់ចំណុចនេះសូមឲ្យយើងតែគិតឲ្យបានល្អសូមសម្ដែងការអបអរផងណា រយជួយត្រៀមកិច្ចសន្យាម៉ាត់ NM ភ្ញៀវទឿនមកហើយ បាទចិត្តរួចហើយយកជូនមុនម៉ោង5អូខេតើបានទេអូខេនេះសុំខ្ចីច្បាប់ចាស់បន្តិចមក ថាម៉េច ជីសែលចូលមកនេះមិនចាប់បាច់អង្គុយទេព្រឹកមិញពេលមកធ្វើការមិនបានពាក់ស្បែកជើងនេះទេ មកដល់ហើយបានដូរ ទីនេះជា office មិនមែនជាផ្ទះនោះទេខ្ញុំមិនចង់ឲ្យភ្ញៀវមកហើយឃើញមានស្បែកជើងមកគូទៀតយល់សម្ដីខ្ញុំហើយមែនទេ ខ្ញុំនឹងចូលទៅផ្ទះវិញ លើកមុនសួររួចហើយថាហាត់ការងាររួចគិតធ្វើយ៉ាងម៉េចនាងដឹងហើយណា ខ្ញុំមិនគិតថាខ្ញុំអន់ជាងរយ ខ្ញុំត្រូវការអ្នកដែលល្អបំផុតមិនមែនអន់នោះទេ ខ្ញុំបានន័យថាខ្ញុំល្អជាងរយ ពេលនេះខ្ញុំមើលមិនឃើញនោះទេក្រៅពីបកកែរឿងច្បាប់ហើយត្រូវមើលថាចេះបំរើដែរទេខ្ញុំសំដៅទៅលើភ្ញៀវ ខ្ញុំធ្វើរួចហើយចាំបានថាមានភ្ញៀវម្នាក់ទេពេលក្រោយប្រទេសមកប្រាំខ្ញុំធ្វើការងារគ្រប់យ៉ាងតែខ្ញុំក៏ប្រាប់គេទៅថាតាមពិតទៅថ្មនេះហុងកុងម៉ោង3យប់ នាងនៅមិនទាន់ចប់ថ្ងៃក្រោយនាងប្រកាសជាយល់មិនខាននោះទេធ្វើគ្រូច្បាប់ត្រូវចេះយកចិត្តភ្ញៀវព្រោះថាវាជាអាជីពបម្រើមិនអីនោះទេនៅសល់មួយឆ្នាំទៀតគិតបណ្ដាទៅឬក៏ទៅរកកន្លែងណាមួយចាំខ្ញុំអធិប្បាយឲ្យនាងស្ដាប់យ៉ាងលម្អិត ខ្ញុំនឹងគិតមើលសម្ដីរបស់លោកខ្ញុំទៅធ្វើការវិញហើយ ជីសែលពេលនេះ Kelvin រវល់មែនទេ
មិនខុសទេដល់ម៉ោង5គេតែងតែទៅផឹកស្រា នាងថាខ្ញុំចូលទៅសុំការងារគេធ្វើបានទេ រឿងនេះនាងសួរគេខ្លួនឯងតែល្អជាងតែពួក part time មិនសូវមានការងារធ្វើទេ ចង់រៀនការងារពេល summer ឲ្យបានច្រើនតែងឲ្យមានបទពិសោធន៍ច្រើនឆ្នាំក្រោយប្រឡងយកសញ្ញាបត្រមេធាវីរវល់ណាស់ត្រូវហើយពេលណាបានរៀនការងារចំ សល់មួយឆ្នាំទៀតតែចុងក្រោយខ្ញុំចង់ធ្វើមេធាវី បានន័យថាធ្វើគ្រូច្បាប់ផងហើយរកឱកាសធ្វើមេធាវីផងឯង ខ្ញុំចាំនិយាយជាមួយហើយត្រូវត្រៀមខ្លួនតេស្តការស្ដាប់ អរគុណ ហេ Michael យ៉ាង ថ្ងៃ ម៉េច នេះធ្វើអ្វីឲ្យពួកជើងហូប មកដល់ទីនេះទៅមូលត្រូវតាជារបស់ល្អសម្រាប់មិត្តភ័ក្តិនិងមិត្តស្រីធ្វើឲ្យពេញចិត្តតែម្ដង ណែជុំនេះក្រៅពីមិត្តស្រីខ្ញុំហើយមិត្តភក្តិស្រីខ្ញុំក៏មកដែរ គ្មានបញ្ហា សូមមាសក្តាមបង្កងស្ដាច់អស្ចារ្យខ្លាំងមែនទែនហើយបាយអប់ក្រុមរបស់ខ្ញុំនិងមិត្តប្រុសចូលចិត្ត សុំភេសជ្ជៈសិនបានទេ មកហើយហូបដេញសិនទៅ Michael ឲ្យភ្លក់ផ្លែប៉ោមបំពងថ្លាមកងាន វ៉ាវល្អដល់ហើយផ្លែប៉ោមក៏បំពងបានដែរហើយចុះក្រូចបំពងបានអត់ ឆាប់ហូបទៅ ហើយ ជីសេកំងឲ្យរួចហើយ ខ្ញុំប្រាប់ហើយថាមិនបាច់ចាំទេ គ្មានអ្នកណាចាំទេតែចៃដន្យខ្ញុំចាំភេសជ្ ហើយ ជៈ ចាំខ្ញុំជុកឲ្យ អរគុណ មេធាវីស្រីដែលចាញ់ពី St. Petersburg ល្បីណាស់ទាំងខ្ញុំ Holly រួមទាំងព្រឹទ្ធាចារ្យមេធាវីជំនាញ K ជំនួយដូច Hedwig Choi កាលនោះខ្ញុំឃើញនឹងរៀនច្បាប់បានខ្ញុំរៀនតែខ្ញុំរៀនចប់មធ្យមនៅសាលាតាឡេអ្នកផ្សេងវាយគ្នាចូលប្តឹងប៉ូលីសខ្ញុំវាយគ្នាចូលសាលាច្បាប់ពូកែទេ មានច្រើនអ្នកបានសញ្ញាបត្រហើយតែគ្មានការិយាល័យហើយមិនចង់ធ្វើគ្រូច្បាប់តែចង់ធ្វើមេធាវី មិនមែន វិញ ខ្ញុំទេខ្ញុំចង់ធ្វើគ្រូច្បាប់បានមួយឆ្នាំរកប័ណ្ណពិសោធន៍សិនហើយបានធ្វើមេធាវី ពិតទេ អ្នកណាក៏និយាយអញ្ចឹងចុងក្រោយធ្វើបានត្រឹមគ្រូច្បាប់មេធាវីមិនមែនស្រួលធ្វើទេ លើថាអ្នកខ្លះចង់ធ្វើមេធាវីតែគ្មានអ្នកណាជួលបានទៅធ្វើមេធាវីស្ម័គ្រចិត្ត លោកគ្រូខ្ញុំឧស្សាហ៍បំភ័យណាស់ថាខ្លាចគ្មានអ្នកណាជួលខ្ញុំដោះស្រាយក្តីនិយាយទៅនាងត្រូវរៀនការងារមួយឆ្នាំទៀតលោកគ្រូមិនអាចខាត់ទុកទេ មិនឃើញគាត់ថាអីផង ក្រុមហ៊ុននាងក្រុមហ៊ុនធំតែការិយាល័យមេធាវីខ្ញុំតូចណាស់ផ្ដុំក្បាលគ្នាមិនដល់10នាក់ផងតែអ្នកគ្រូប្រាប់ថាកាន់តែធំកាន់តែប្រជែងមានប្រុសខ្លាំងចង់នៅបន្តត្រូវតែចេះយកចិត្តចោះមនុស្សស្រី គិតខ្លួនឯងទៅបងអត់បាននិយាយទេ លោកគ្រូខ្ញុំមិនដែលទទួលសិស្សស្រីគាត់ទទួលខ្ញុំព្រោះចង់ឲ្យខ្ញុំពិសោធន៍ឲ្យឃើញថាទី1ស្រីដោះស្រាយក្តីព្រមត្តនមិនចាញ់ព្រៀបទី2ខ្លួនទេមិនមែនជារឿងតែចាញ់ ចំណែកខ្ញុំគ្មានអ្វីច្រើនទេដំបូងគ្រាន់តែរៀនការងារសិនលោកគ្រូតែងបកគលការងារតូចតាចឲ្យធ្វើ បាទខ្ញុំជាអយកាខ្ញុំក៏មិនរៀនដែរហើយបាទថ្ងៃក្រោយជាសេះបានធ្វើជាមេធាវីបានន័យថាយើង4នាក់ធ្វើជាមេធាវី3នាក់ត្រូវហើយឈីជាសេលហេតុអីក៏នៅទីនគ្រប់គ្នាទៅវិញអស់ហើយ Kevin ទៅហើយម៉ោងប្រហែលហើយ ជិតម៉ោង8ហើយ ហ៎ម៉ោង8ហើយ ជីសេលបើមានឱកាសនាងជួយសួរ Kelvin ឲ្យផងខ្ញុំសុំនៅតមួយខែទៀត លើកមុននាងមិនបានសួរទេ ឃើញគាត់និយាយទូរស័ព្ទនឹងប្រជុំ តាមពិតរឿងបែបនេះនាងសួរខ្លួនឯងទៅល្អជាង សិស្សច្បងជាអ្នកណែនាំការងារឲ្យខ្ញុំជួយខ្ញុំម្ដងទៀតទៅ ចាំខ្ញុំសួរឲ្យ អរគុណហើយសិស្សច្បងខ្ញុំទៅវិញសិនហើយបងធ្វើការចោះបាយបាយ Alo Kelvin Alo Kelvin ខ្ញុំជាសាលោកណៃណាកិច្ចសន្យាដែលលោកប្រាប់ឲ្យខ្ញុំធ្វើរួចហើយត្រូវយកទៅឲ្យភ្ញៀវយប់នេះមិនបានទេសញ្ញាស្អែកមិនទាន់ទេចាំខ្ញុំទៅរកលោក លោកកុំបារម្ភអីរឿងឯកសារខ្ញុំចាត់ការឲ្យរួចហើយមិនយូរទេគ្រប់យ៉ាងនឹងរួចរាល់កុំបារម្ភអីចាំតិចសិនទៅភេសជ្ជៈមកដល់ហើយ លោកមកជិះហើយ សុំទោស អាយជួលហើយ យកទុក
ហូបនំជើ ទេ អរគុណ មិនអីទេខ្ញុំ មិន ចេញ ចាំបាច់ ឲ្យ ទេ មិនចាំបាច់ទេខ្ញុំចេញ ខ្ញុំចេញ ឲ្យ ខ្លួនឯងវិញមិនចាំបាច់ទេ Kelvin ការសន្យាព្រានរួចហើយនៅក្បាលការហត្ថលេខាលោក នាងថាម៉េច ក្បាលការហត្ថលេខាលោក អង្គុយសិនមកជីសែល មានអ្វីមែនទេ ខ្ញុំស្រឡាញ់នាងណាស់ Kelvin លោកស្វឹងហើយ ខ្ញុំអត់ស្វឹងទេ ហេកុំណាកុំធ្វើអញ្ចឹងអី Kelvin កុំធ្វើបែបនេះ ចេអអាម្នាក់នេះមានស្រីទៅសុំរៀនការងារជាមួយរាល់ឆ្នាំមិនសូវចូលរួមជាមួយនឹងអ្នកណាម្នាក់នោះទេ ទម្លាប់អ្នកទីក្រុងលុយពិតមែនចេញពីធ្វើការហើយកុំមកផឹកស្រាចុងសប្តាហ៍ជួបបទៅហាត់ថ្ងៃនៅកណ្ដាលសមុទ្រអាហ្វីនៅខុននៅខ្ពស់មើលឃើញទីសភាពសមុទ្រខ្ញុំក៏ចង់បានជីវិតដូចជាពួកគេអញ្ចឹងដែរ មានធ្លាប់លើទេមានក្រុមហ៊ុនមួយមនុស្សស្រីកម្ពស់មកដល់ 1.65 ម៉ែត្រមិនជួលទេ ឈួតទេដូចបបកញ្ញាអញ្ចឹង ជាការពិតមិនកុហកទេប្រុសគឺចូលចិត្តមើលស្រីស្អាតបើខ្ញុំជាតុលាការក៏ចូលចិត្តដែរករណីខ្លះពិចារណាឡើងវិញពី3ខែបានឃើញមេធាវីស្អាតល្អជាងឃើញមុខពួកយើងទាំងពីរនាក់ទៅទៀតផង ឆាប់ផឹកទៅផូល ស្រីម្នាក់នោះតានោះច្បាស់ជាចាំ Kelvin ហើយ ហើយជីសែលឆាប់ឡើងឡានមក អត់ទេ ឆាប់ឡើងឡានមកជីសែលមកនេះមិនសូវមានឡានទេតាមចិត្តចុះ ចេះវាយរឹកទៀតនេះគេហៅថាមនុស្សឆ្លាត ឯងដូចជាស្គាល់គេច្បាស់ណាស់ឡានចតណែណា ទៅផ្ទះទៅ អាជីពដូចគ្នាតើ មានបែបនេះគ្រប់តែអាជីពនៅក្មេងមិនខំតើនៅខំពេលណាមិនចម្លែកទេបុគ្គលិកនៅអอฟហ្វិសខ្ញុំប្រាប់ថាមេធាវីក៏ត្រូវតែធ្វើអញ្ចឹងដូចគ្នា ធ្វើអីអញ្ចឹងស្អី តែបើនិយាយទៅលោកនេះក៏យុត្តិធម៌ជួនកាលការជាស្រីមានប្រៀបជាងឡានចតនៅនោះ អ្នកម៉ាក់ ម៉ាំងស្មានថាកូនមកវិញយប់ជ្រៅ អ្នកម៉ាក់ដាក់កាមេរ៉ាចោលបន្តិចទៅខ្ញុំមើលឃើញតែមុខមួយកំណាត់ទេ ត្រូវហើយសួនច្បារមីងកូនធំណាស់គ្មានពេលមើលថែគេមិនដាំម៉ាក់ដាំមើលនេះចុះឃើញតែទេទឹកដំណាប់នេះឆ្ងាញ់ជាងលក់នៅផ្សារទៅទៀត អ្នកម៉ាក់ពេលវាស់ចង្វាក់បេះដូងម៉ាក់យ៉ាងម៉េចដែរពេទ្យប្រាប់ថាខ្ពស់ឡើងឬក៏ធ្លាក់ចុះ បានលេបថ្នាំហើយគ្រប់គ្រងបានល្អណាស់យ៉ាងហោចណាស់ម៉ាំងឡើងចណ្ដាលលេងដង្ហក់ហើយហើយកូនហូបបាយហើយនៅ ម៉ាក់កុំបារម្ភអីក្នុងទូទឹកកកមានសាឡាត់ ហូបតែរបស់បែបនេះធ្វើបបរវាពិបាកណាស់ហ៎ ម៉ាក់អីខ្ញុំចង់ធ្វើមេធាវីម៉ាក់គិតថាល្អទេ ហ៎ ជីសែលរយៈពេលខុសសន្យាប៉ុន្មានដែរ
ខ្ញុំត្រូវឆាប់ធ្វើឯកសារឲ្យ Kelvin ហេតុអីឯងមានពេលផឹកស្រាកម្ដងមេតែគ្មានពេលធ្វើការ សម្បល់ណាជីសែលនាងកុំធ្វើបែបហ្នឹងអីអូខេខ្ញុំសន្យាលើកក្រោយខ្ញុំមិនរំខាននាងទៀតនោះទេអូខេ លើកចុងក្រោយហើយណារយៈពេលខុសកិច្ចសន្យាប្រហែលជា6ឆ្នាំ អរគុណហើយ រ៉ៃ មានការអី បែរចង់ឲ្យច្បាស់សាកឆែកមើលសិនទៅ មិនអីទេខ្ញុំជឿនាងហើយម្ចាំវិញទៀតនាងត្រូវជឿខ្ញុំដែរជប់មិញនេះគឺខ្ញុំមិនបានឃើញអ្វីនោះទេណាអូខេបាយបាយ ជីសែ Kelvin ព្រមហើយខ្ញុំធ្វើ part time បាន1ខែទី ត្រេកអរផង ខ្ញុំសាកបន្ថយមើលមិនស្មានថាគាត់យល់ព្រមខ្ញុំគិតថាមុនបើកថើមខ្ញុំប្រហែលជាមានពេលទៅលេងលោកតាលោកយាយនៅសេធូន សូមឲ្យសំណាងល្អខ្ញុំត្រូវទៅហើយ បងចង់ទៅណាហេតុអីក៏លាឈប់ ប្រយ័ត្ន Kelvin ផងណាចាំទុកអ្វីដែលនាងមិនចង់ធ្វើគ្មានអ្នកណាបង្ខំនាងបាន បើនាងទៅពេលនេះខ្ញុំមិនសញ្ញេឲ្យឆ្លងពេលរៀនការងារនោះ ខ្ញុំ ទេ ដឹងហើយ អញ្ចឹងនាងទៅចុះសូមឲ្យអនាគតស្រស់ថ្លានាងទៅបានហើយ លោកដឹងទេខ្ញុំគោរពច្បាប់គឺស្មើនឹងគោរពលោក ហើយចុះយ៉ាងម៉េច ខ្ញុំមិនសប្បាយចិត្តដែលត្រូវលាឈប់ការពិតពេលនេះខ្ញុំនៅកាំងនឹងរឿងជប់មិញនៅឡើយលោកធ្វើឲ្យខ្ញុំអស់សង្ឃឹមណាស់ Kelvin 埋頭全力向前，迎照着挑戰。有你做我的一張靠椅，人人尋求同伴。